សូមអនុមោទនបើចឹងគឺញាតិញោមល្អគ្នាដើម្បីការស្ដាប់នៅពធទេសនាដើម្បីកើតជាបុណ្យកុសលក្នុងកម្មវិធីបុណ្យបច្ច័យ4និងបុណ្យចម្រើនបច្ចុប្បន្នក្នុងលាកាសនេះហើយឥឡូវគឺម៉ោង7កន្លះហើយញាតិញោមណាសូមឱកាសអំពីញាតិញោមប្រហែលជាអត់បានកន្លះម៉ោងទេព្រោះស្របមកកន្លែងទៀតហើយសូមជាអស្ចារ្យធေါ်ខ្លីពេកបបអោនិយាយបន្តិចបងចង់ដើម្បីការស្ដាប់ប្រពន្ធដើម្បីកើតជាបុណ្យកុសលទាំងអស់គ្នាសូមអនុមោទនានមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំប្រកករណាសូមនមស្ការចំពោះព្រះរហន្តមុនីសម្មាសម្ពុទ្ធព្រមទាំងពធក្នុងព្រះរិយសង្ឃដោយសេចក្តីគោរពសពន្តរាយៈនិវរណត្ថង្ការដែលធ្វើបទនមស្ការមកប្រមាណនេះដើម្បីការពាររារាំងនៅឧបទ្រពទាំងឡាយដែលមានគោបំណងប៉ងចូលមកបៀតបៀនត្រិនត្រានក្នុងខណ្ឌសន្តានរបស់អស់លោកអនៈជាសពបរោះទាំងឡាយដែលកំពុងស្ដាប់ពធទេសនាក្នុងវេលាឱកាសនេះក៏សូមឲ្យបាបប្រគ្រោះនោះបរវាជាចែងឆ្ងាយអំពីខណ្ឌសន្តានដើម្បីត្រង់ត្រាប់ស្ដាប់នៅពធទេសនាបានអានិសង្ឃរៀងរៀងខ្លួនអេតេនៈសច្ចវាចេនៈវុទ្ធិហោនសពតិយដោយសច្ចវាចាគឺវាចាដ៏ពិតដែលបានពោរៀបរាប់មកប្រមាណនេះសូមសរីសួស្តីជ័យមង្គលបុលសកកើនកើតមានមតាញោមញាតទាំងអស់គ្នាកំបីឃ្លៀងឃ្លាតទៅជាបការៈដតីឡើយតតនន្តរង្គធម្មង្គទេសេសាមិបន្តបន្តអំពីការធ្វើបទនមស្ការដោយសង្ខេបបែបខ្លីនេះទៅក៏តម្រូវពេលវេលាឱកាសអង្គអាត្មាទៅលើកយកពធមកប្រកាសសម្ដែងចែកជូននមដាញោមញាតទាំងអស់គ្នាជាអ្នកម្ចាស់បុណ្យព្រមទាំងពុទ្ធបរិស័ទទាំងអស់គ្នាដែលបានជើញចូលរួមក្នុងកម្មវិធីបុណ្យបច្ច័យ4និងបុណ្យចម្រើនបច្ចុប្បន្នជូនរបស់ញោមចៅប្រពន្ធធ្វើក្នុងវេលាឱកាសនេះចឹងដោយសន្តានចិត្តជ្រះថ្លារបស់កូនចៅទាំងអស់គ្នាបានប្រារព្ធធ្វើបន់បច្ច័យ4និងធ្វើបន់ចម្រើនបច្ចុប្បន្នជូនអ្នកមានគុណឥឡូវឃើញថាគាត់មានបច្ចុប្បន្នមេយុគរស់នៅសពថ្ងៃនេះធ្វើបន់ចម្រើនបច្ចុប្បន្នជូនគាត់នឹងជាកូនមួយដល់កូនហៅថាកូនល្អញាតិញោមណាបានដឹងគុណហើយពឹងផ្អែកអាស្រ័យលើញាតិញោមទាំងអស់គ្នាដោយដែលយើងបានប្រពន្ធធ្វើបន់បច្ច័យ4ហើយនឹងបន់ចម្រើនបច្ចុប្បន្ននេះព្រោះញាតិញោមទាំងអស់គ្នាដឹងថាទាំងញាតិញោមទាំងអង្គអាត្មាកើតមកអាស្រ័យទៅលើបច្ច័យទាំងឡាយ4ចៃវរៈបណ្ណបាតសេនាសនៈនិងកិលានភេសជ្ជៈបច្ច័យបច្ច័យទាំងឡាយ4នេះសម្រាប់អាស្រ័យរបស់សត្វលោក
ទោះបីមនុស្សក៏អាស្រ័យនៅបច្ច័យទាំងឡាយ4ទោះបីសត្វស្លាប់ចេះដើរចេះវាចេះហើយយ៉ាងណាក៏អាស្រ័យនៅបច្ច័យទាំងឡាយ4បើខ្វះនៅបច្ច័យណាមួយគឺមិនបានទេហើយយ៉ាងហើយបានមានបុរាណនិយាយថាម៉េចញាតិញោមណាពាក្យបុរាណលោកនិយាយថារោគអវ័យមិនស្មើនឹងរោគឃ្លានហើយទៀនអវ័យមិនស្មើនឹងទៀនធរទេសនាហើយមានអវ័យមិនស្មើនឹងមានបញ្ញាជាអវ័យមិនស្មើនឹងចិត្តជាបុណ្យហើយរហស្សអវ័យមិនស្មើនឹងរហស្សចិត្តដែលនឹកគិតធ្ងន់អវ័យមិនស្មើនឹងព្រះគុណធ្ងន់ធន់អវ័យមិនស្មើនឹងប្រពន្ធប្រើហើយញាតិញោមពាក្យបុរាណហ្នឹងគឺបានពោចែងអញ្ចឹងហើយរោគអវ័យក៏មិនស្មើរោគឃ្លានដែរញាតិញោមណាគឺកើតនៅរោគឃ្លានហ្នឹងគឺឃ្លាននៅបច្ច័យទាំងឡាយ4អាហារបណ្ណបាតជាដើមឬក៏ភេទជ្ជៈគ្រប់បែបគ្រប់យ៉ាងហ្នឹងទាំងញាតិញោមទាំងអង្គអាត្មាហ្នឹងតែងអាស្រ័យនៅបច្ច័យហ្នឹងហើយឃើញទេហើយយ៉ាងហើយបានយើងទាំងអស់គ្នាបានកើតមកធ្វើបុណ្យបច្ច័យ4ព្រោះអានឹងជារោគតម្រូវត្រូវការរបស់យើងទាំងអស់គ្នាហើយគ្នាស្ដាប់ព្រោះយើងអាស្រ័យនៅបច្ច័យហ្នឹងឃើញទេហើយបានប្ររពធ្វើហើយទៀនអវ័យមិនស្មើនឹងទៀនធរទេសនាអញ្ចឹងកូនចៅទាំងអស់គ្នាថ្ងៃហ្នឹងបានប្ររពធ្វើបុណ្យជូនអ្នកម្ដាយហើយបច្ច័យទាំងឡាយ4ហ្នឹងបានជូនហើយគាត់ដឹងថាទៀនអវ័យមកស្មើនឹងទៀនធរទេសនាអញ្ចឹងកូនចៅទាំងអស់គ្នាការដឹងគុណកូនចៅទាំងអស់គ្នាការដែលយើងស្គាល់ខុសស្គាល់ត្រូវហ្នឹងដោយសារនៅទៀនធរទេសនាហ្នឹងឃើញទេព្រោះធរទេសនាហ្នឹងជាទៀនឈ្នះអស់ទៀនទាំងឡាយទាំងពួងព្រះលោកបានប្រកាសសម្ដែងថាសពតិណាំងធម្មតិណាំងជានិតិធម្មទៀនរមែងឈ្នះអស់ទៀនទាំងឡាយទាំងពួងហ្នឹងអញ្ចឹងហើយបានជាកូនប្រុសស្រីទាំងអស់គ្នាថ្ងៃហ្នឹងប្ររពធ្វើបុណ្យគឺមានការនិមន្តគុណម្ចាស់បានស្វាគមន៍ភ្ញៀវចម្រើននៅមង្គលសូត្រនៅព្រះបរិត្តសូត្រហើយបានប្រកាសសម្ដែងពធទេសនាជាធម្មទានទៀតឃើញទេហើយមានអវ័យមកស្មើនឹងមានបញ្ញាហ្នឹងញាតិញោមទាំងអស់គ្នាគួរគិតគួរពិចារណាថាមានអវ័យទាំងឡាយទាំងពួងហ្នឹងអត់ស្មើនឹងយើងមានបញ្ញាទេហើយកាលណាយើងមានបញ្ញាហើយគឺជាល្អហើយជាអវ័យមកស្មើនឹងចិត្តជាបុណ្យឃើញទេចិត្តដែលយើងជាចិត្តដែលចិត្តជាបុណ្យហ្នឹងល្អណាស់ទោះបីញាតិញោមចាត់ចែងនៅទេយវត្ថុតិចតួចតែចិត្តជាបុណ្យហ្នឹងគឺចិត្តជ្រះថ្លាឃើញទេប្រពន្ធធ្វើឡើងដោយទឹកចិត្តរបស់យើងជ្រះថ្លាហ្នឹងគឺបានបុណ្យក្រៃលែងពន់ពេកណាស់ហើយរហស្សអវ័យមិនស្មើនឹងរហស្សដែលយើងកាចិត្តដែលយើងនឹកគិតទេញាតិញោមណាឃើញទេចិត្តរបស់យើងកាដែលនឹកគិតហ្នឹងក្រាន់តែអង្គុយកន្លែងហ្នឹងនឹកគិតដល់កន្លែងផ្សេងអញ្ចឹងរហស្សណាស់ហើយធ្ងន់អវ័យមិនស្មើនឹងព្រះគុណធ្ងន់ឃើញទេគុណលោកឪពុកអ្នកម្ដាយនឹងធ្ងន់ណាស់ញាតិញោមគុណនឹងអត់មានអវ័យប្រៀបអត់មានអវ័យស្មើឃើញទេដោយកូនចៅរបស់ញោមឧបាសិកា
អាគ្រឿននឹងញោមបាសិកាភួងយ៉ាងញាតិញោមណាគាត់បានប្រពន្ធដោយសារដែលគាត់នឹងជាអ្នកមានគុណធ្ងន់ណាស់មកលើកូនប្រុសស្រីអញ្ចឹងការដែលយើងដឹងគុណនឹងបានជូនបាយទឹកនំចំណីរាល់ពេលរាល់គណៈហើយតែវេលាឱកាសនេះបានចាត់ចែងធ្វើបុណ្យបច្ច័យ4បានធ្វើបុណ្យចម្រើនបជនជូនគាត់ទៀតឃើញទេនឹងដោយសារយល់ឃើញតែគាត់នឹងមានគុណធ្ងន់ណាស់នឹងលើកូនប្រុសស្រីហើយចំណុចចុងក្រោយពាក្យខ្មែរនិយាយថាធនអ្វីមិនស្មើនឹងប្រពន្ធប្រើញាតិញោមណាធនអ្វីមិនស្មើនឹងប្រពន្ធប្រើដោយញាតិញោមទាំងអស់គ្នាធ្លាប់មានប្តីមានប្រពន្ធនឹងដឹងហើយដែលយើងធនអ្វីក៏មិនស្មើនឹងប្រពន្ធប្រើដែរញាតិញោមទាំងអស់គ្នាមានយាយមានតាហ្នឹងយាយអំពីយាយប្រើតាចងាប់ហើយញោមទោះបីភ្លៀងផ្គរផ្ដៅត្រជាក់យ៉ាងណាក៏ប្រើទូស្លឹកចេកស្លឹកថ្នោតទៅទាំងភ្លៀងហ្នឹងឃើញហើយធនអ្វីក៏ស្មើនឹងប្រពន្ធប្រើដែរចុងក្រោយវាកែអន្តិហ្នឹងឯងឃើញហ៎អញ្ចឹងញាតិញោមទាំងអស់គ្នាបានប្រពន្ធធ្វើគេហ្នឹងដោយសារញាតិញោមទាំងអស់គ្នាហ្នឹងដឹងថាយើងទាំងអស់គ្នាកើតមកមានរោគរោគហ្នឹងគឺរោគឃ្លានហ្នឹងវាធំណាស់អញ្ចឹងយើងប្រពន្ធធ្វើបន់បច្ច័យ4ព្រោះដឹងថាទាំងញាតិញោមទាំងអង្គអាត្មាហ្នឹងគឺអាស្រ័យនៅបច្ច័យទាំងឡាយ4ហ្នឹងហើយហើយញាតិញោមប្រុសស្រីទាំងអស់គ្នាបានប្រពន្ធធ្វើថ្ងៃហ្នឹងឃើញទេដើម្បីសងគុណឬក៏ដើម្បីជាអ្នកដឹងគុណបានប្រពន្ធធ្វើបុណ្យបច្ច័យ4ហ្នឹងហើយអាត្មាចង់បញ្ជាក់រឿងដែលញាតិញោមបានប្រពន្ធធ្វើបុណ្យបច្ច័យ4ហ្នឹងចង់បញ្ជាក់អានិសង្ឃរឿងខ្លីមួយរឿងនឹងចេះញាតិញោមណារឿងអានិសង្ឃដែលជ័យវរៈបើអាជ័យវរៈនឹងអានិសង្ឃទី1នឹងព្រះលោកបានប្រកាសសម្ដែងថាវត្តតោហោនតិវណ្ណតោអ្នកឲ្យសម្ពុតឈ្មោះថាឲ្យពណ៌សម្បុរកាយដោយញាតិញោមឲ្យនៅគ្រឿងដណ្ដប់មានខោអាវសម្លៀកបំពាក់ជូនដល់យាយតាជូនដល់អ្នកម្ដាយឬក៏បានចាត់ចែងជ័យវរៈប្រគិនដល់ប្រសង់ធ្វើបន់បច្ច័យ4មានស្បងស្បៃត្រៃចវរវេលាឱកាសនេះចង់បញ្ជាក់ផល្លានិសង្ឃនឹងចេះកាលពីសម័យដើមញាតិញោមកាលពីសម័យដើមនឹងគឺមានតកូលមួយក្រកំសត់លំបាកវេទនាណាស់ហើយនាងនឹងបានទៅលេងទៅតាមប្របីនេះអញ្ចឹងទៅឃើញកូនគេអ្នកមានស្លៀកពាក់ស្អាតបាទឃើញកូនគេអ្នកមានស្លៀកពាក់ល្អអញ្ចឹងទៅនាងនឹងក៏មានចិត្តចង់ស្អាតចង់ល្អចង់បានរបស់នឹងឯងចង់បានខោអាវសម្លៀកបំពាក់ល្អក៏បានលាឪពុកម្ដាយទៅរើស៊ីឈ្នួលសុំលោកសទ្ធីធ្វើជាអ្នកបំរើហើយដល់ពេលបានធ្វើការអញ្ចឹងទៅគេក៏ឲ្យខោអាវឲ្យរបស់របរខោអាវនឹងមួយសម្រាប់អញ្ចឹងទៅនាងនឹងត្រឡប់មកផ្ទះវិញហើយដល់ពេលនាងនឹងត្រឡប់មកផ្ទះវិញក៏សម័យថ្ងៃហ្នឹងមានព្រះបញ្ចីកពុទ្ធមួយអង្គញាតិញោមណាព្រះបញ្ចីកពុទ្ធហ្នឹងលោកគឺពួកចៅលួចយកស្បង់ជាពរអស់លីងដល់ពេលអញ្ចឹងនាងលោកព្រះបញ្ចីកពុទ្ធនិមន្តមកក្បែរអញ្ចឹងទៅនាងអាណិត
ក៏នឹកឃើញថាខ្លួនកើតមកជាអ្នកក្រលំបាកវេទនាអត់មានខោអាវសម្លៀកបំពាក់ថ្មីល្អអីគេដោយសារអត់បានធ្វើបុណ្យចៃវរៈនឹងអត់បានធ្វើបុណ្យបច្ច័យ4បជាតិមុនមកហើយដល់ពេលអញ្ចឹងនាងនឹងក៏ដាច់ចិត្តយកសម្លៀកបំពាក់ដែលកំណាត់ដែលបំរុងយកមកកាត់ដេរជាខោអាវនឹងយកទៅប្រគេនព្រះបញ្ចកពុទ្ធហើយដល់ពេលយកទៅប្រគេនព្រះបញ្ចកពុទ្ធអញ្ចឹងទៅយកពីលោកបានយកមកស្លៀកដណ្ដប់អញ្ចឹងទៅឃើញពណ៌នឹងវាក្ហមល្អនាងនឹងក៏តាំងចិត្តប្រាថ្នាដោយអំណាចដែលគាត់បានធ្វើបុណ្យចៃវរៈនឹងចៃវរទាននឹងបានប្រគេនដល់ព្រះបញ្ចកពុទ្ធលោកយកទៅក្រងលោកយកទៅក្របដណ្ដប់មានពណ៌ក្ហមល្អនឹងកើតជាតិណាណាឲ្យនាងនឹងមានពណ៌ស្អាតពណ៌សម្បុរនឹងល្អឃើញទេហើយមិនត្រឹមប៉ុណ្ណោះសោតទៅទៀតញោមនាងតាំងប្រាថ្នាទៅទៀតថាដោយអំណាចដែលបានធ្វើបុណ្យចៃវរទាននឹងបានប្រគេននៅស្បង់បានប្រគេននៅកណាត់ដល់ព្រះបញ្ចកពុទ្ធកើតជាតិណាណាឲ្យបរោះបរោះឃើញនឹងភ្លៀងភ្លាត់ស្មារតីយេមិនធំធ្វើធម្មតាដោយយើងដើម្បីពណ៌សម្បល់ស្អាតតែប៉ុណ្ណោះទេញញោមនាងនឹងប្រាថ្នាឲ្យប្រោប្រោឃើញនឹងគឺភ្លៀងភ្លាត់ដល់គិតអ្វីមិនឃើញទៅទៀតញញោមដល់ដោយអំណាចនៃការប្រាថ្នាឲ្យបានធ្វើហើយញាតិញោមខ្លះទៅគ្រាន់តែប្រាថ្នាអត់បានធ្វើក៏មិនសម្រេចដែរដូចនាងនឹងប្រាថ្នាហើយធ្វើទៀតដល់ពេលនាងនឹងអស់អាយុអំពីមនុស្សទៅបានទៅកើតនៅឋានទេវលោកឃើញទេនឹងដោយអំណាចគ្រាន់តែបានប្រគេននៅជ័យវរទានដល់ភិក្ខុសង្ឃដល់ព្រះបញ្ចកពុទ្ធទៅប៉ុណ្ណឹងញាតិញោមដល់ពេលអស់អាយុអំពីទេវលោកទៅបានមកកើតក្នុងមនុស្សលោកកើតក្នុងតកោសថ្ថីឃើញទេបានធ្វើបុណ្យបច្ច័យ4បានប្រគេននៅជ័យវរទានប៉ុណ្ណឹងញាតិញោមបានកើតជាមនុស្សហើយកើតក្នុងតកូលសិទ្ធិមានទ្រព្យសម្បត្តិនឹង80កោដ្ឋហើយគ្រាន់តែនាងនឹងកើតមកញោមពីពណ៌សម្បុរនឹងស្អាតណាស់ញាតិញោមញោមពីស្អាតមានភូមិយើងនឹងឲ្យកន្លែងដាក់អត់មានទេហើយដល់ពេលអញ្ចឹងទៅក៏ល្បីរន្ទឺទៅដល់ព្រះរាជាហើយល្បីថាកូនសទ្ធីនឹងស្អាតកូនសទ្ធីនឹងល្អហើយបានប្រើអាមាត្រឲ្យមកពិនិត្យមើលលក្ខណៈឲ្យមកមើលថាបើស្អាតបើល្អមែនព្រះរាជានឹងយកធ្វើជាអគ្គមហេសីហើយដល់ពេលអញ្ចឹងព្រះអាមាត្រព្រះព្រាមមកឲ្យពិនិត្យលក្ខណៈមកដល់ផ្ទះលោកសទ្ធីហ្នឹងញាតិញោមមកដល់កូនស្រីរបស់នាងកូនស្រីរបស់លោកសទ្ធីឈ្មោះនាងអូមាតន្តីហ្នឹងនាងនៅក្នុងហើយពួកព្រាមហ្នឹងកំពុងបរិភោគអាហារអញ្ចឹងទៅគ្រាន់តែនាងហ្នឹងចេញមកញាតិញោមនាងអូមាតន្តីហ្នឹងប្រែទៅស្រីធ្វើឲ្យបរោះឈួតក្រានតានាងនឹងចេញមកយកអំពីពួកព្រាមកំពុងបរិភោគបាយនឹងព្រាមខ្លះយកបាយទៅដាក់លើក
បាលព្រាមខ្លះយកបាយទៅដាក់លើស្មាព្រាមខ្លះយកបាយទៅដាក់លើជញ្ជាំងដូចជាមនុស្សឈួតអញ្ចឹងឃើញទេដោយអំណាចនៃការបន់ដែលនាងប្រាថ្នាឲ្យប្រុសប្រុសឃើញគឺគិតអ្វីមិនឃើញដោយសារនាងបានធ្វើទៅប្រាថ្នាឲ្យប្រុសឈួតនេះឃើញទេអានឹងញាតិញោមគួរគិតគួរពិចារណាថារឿងបន់ដែលញាតិញោមបានធ្វើនៅបន់តេកណានុពទានក្តីឬក៏បច្ច័យ4ដោយអាត្មាបច្ច័យថ្ងៃហ្នឹងអញ្ចឹងគឺជ័យវរៈបច្ច័យហ្នឹងគឺកើតជាតិណាណាមានសម្រស់ស្អាតមានរូបល្អអញ្ចឹងហើយបានជាញាតិញោមប្រុសស្រីទាំងអស់គ្នាដឹងថាយើងកើតមកអាស្រ័យនៅបច្ច័យទាំងឡាយ4អញ្ចឹងក៏នាំគ្នាធ្វើបុណ្យឃើញទេធ្វើបុណ្យបច្ច័យ4ជូនដល់អ្នកមានគុណហើយធ្វើបុណ្យចម្រើនបជនទៀតបច្ច័យ4អាហារបិណ្ឌបាតអីអត់មានអត់បានបច្ច័យទេញាតិញោមណាចង់បច្ច័យបុណ្យចម្រើនបជនដែលយើងបានប្ររពធ្វើក្នុងវេលាឱកាសនេះហើយតាក់តិននឹងបុណ្យចម្រើនបជនហើយញាតិញោមយើងឯហ្នឹងគឺ15កើតពេញបរមីខែកដិកញាតិញោមណាហើយយើងយប់ហ្នឹងយើងធ្វើហៅថាបូជាប្រច័ន្ទសំពះប្រខែនេះជាបន់ទំលៀមទំលាប់ជាប្រពៃណីយើងតាំងពីបរមបរានមកញាតិញោមណាហើយញាតិញោមខ្លះប្រហែលជាយល់ហើយរឿងបន់សំពះប្រខែហ្នឹងគឺមានរឿងរ៉ាវអញ្ចឹងញាតិញោមស្មាចង់បញ្ជាក់ដែលញាតិញោមអរគ្នាបានធ្វើបន់បច្ច័យ4បន់ចម្រើនបជនថ្ងៃនេះហើយចង់បញ្ជាក់ដែលយើងធ្វើបន់ស្របចំថ្ងៃដែលយើងហៅថាបូជាប្រច័ន្ទសំពះប្រខែជាប្រពៃណីយើងតាំងពីបរមបរានមកហើយញាតិញោមទាំងអស់គ្នាបានធ្វើហ្នឹងគឺតែយើងចាស់ចាស់ហៅថាឲ្យតែថ្ងៃ15កើតពេញបរមីខែកដិកហ្នឹងយើងប្ររពធ្វើបន់បូជាប្រច័ន្ទសំពះប្រខែហើយញាតិញោមខ្លះទៅដឹងសាច់រឿងថារឿងហ្នឹងគេធ្វើតាក់ទិនឬក៏ធ្វើនឹងប្ររពនៅបុគ្គលណាគេធ្វើនឹងដើម្បីបុគ្គលណាខ្លះតែយើងជាអ្នកកាន់ពុទ្ធសាសនាតែងតែធ្វើជារៀងរាល់ឆ្នាំនេះគឺក្នុងរឿងរ៉ាវដែលបានប្ររពធ្វើបន់បូជាប្រច័ន្ទសំពះប្រខែហ្នឹងគឺក្នុងរឿងរ៉ាវអញ្ចឹងញាតិញោមអាត្មាចង់បញ្ជាក់ចែកជូនដល់ញាតិញោមបន្តិចដើម្បីការស្ដាប់ហើយឲ្យបានថារឿងហ្នឹងវាមានតាំងអំពីជំនាន់ណាជំនាន់ណាមកញាតិញោមណាព្រោះជាទំលៀមទម្លាប់តែយើងជាអ្នកកាន់ពុទ្ធសាសនារឿងហ្នឹងគឺកាលព្រះសមណគោដមជាបរមគ្រូនៃយើងហ្នឹងព្រះអង្គយូនយកកំណើតកើតជាសត្វទន្សាយកើតជាកំណើតជាសត្វទន្សាយញាតិញោមណាហើយព្រះពោធិសត្វហើយទៅថ្ងៃពេញបោ15កើតខែកដិកហ្នឹងព្រះអង្គយូនយកកំណើតកើតជាសត្វទន្សាយហ្នឹងលោកសំឡឹងមើលប្រច័ន្ទតែរះពេញវងញាតិញោមធ្លាប់ដែលយើងអោអំបុកហ្នឹងតែរះពេញវងអញ្ចឹងទៅព្រះពោធិសត្វកើតជាសត្វទន្សាយលោកសំឡឹងមើលដល់ពេលលោកសំឡឹងមើលលោកកើតអ្នកស្រីជ្រះថ្លាអញ្ចឹងទៅលោកគិតថាបើសិនអ្នកណាចង់បានជីវិតរបស់លោក
លោកថ្វាយជាទានលោកឲ្យជីវិតរបស់លោកនឹងឲ្យគេបរិភោគដើម្បីជាទានឃើញទេលោកគិតពិចារណាអញ្ចឹងញោមដោយចិត្តជ្រះថ្លាព្រះពោធិសត្វកើតជាសត្វទន្សាយហ្នឹងហើយដល់ពេលជ្រះថ្លាអញ្ចឹងទៅក្តៅដល់អសនៈព្រះអិនក្តៅដល់អសនៈព្រះអិនអញ្ចឹងទៅព្រះអិនក៏និមិត្តខ្លួនធ្វើជាព្រាមធ្វើតិតៈជាព្រាមធ្វើជាតាចាស់ម្នាក់ញោមជាព្រាមដើរមកតន្ត្រប់ដើរមកដល់ទន្សាយពោធិសត្វហើយព្រាមព្រះអិនដែលនិមិត្តធ្វើជាព្រាមហ្នឹងញាតិញោមដើរមកដល់អញ្ចឹងទៅក៏និយាយប្រាប់ពោធិសត្វកើតជាសត្វទន្សាយហ្នឹងថាខ្ញុំហ្នឹងអត់អាហារអត់អីបរិភោគយូរហើយហើយខ្ញុំហ្នឹងហេវណាស់អត់មានអីបរិភោគអត់មានអាហារអីបរិភោគចេះចុះទៅទន្សាយពោធិសត្វហ្នឹងក៏លោកចង់ថ្វាយជីវិតលោកនឹងឲ្យទៅជាទានលោកក៏បានប្រាប់ញោមឥឡូវហ្នឹងខ្ញុំអត់មានទានអីក្រៅអំពីខ្លួនខ្ញុំទេឥឡូវបើសិនអ្នកឯងនឹងចង់បរិភោគអ្នកឯងយកភ្លើងយកអុសមកបកាត់ភ្លើងហើយចាំខ្ញុំហ្នឹងលោតចូលទេឃើញទេហើយដល់ពេលអញ្ចឹងក៏តាព្រាមដែលព្រះអិននិមិត្តធ្វើហ្នឹងយកអុសយកភ្លើងមកបកាត់ចឹងទៅសត្វទន្សាយញោមទន្សាយពោធិសត្វហ្នឹងឃើញទេភ្លើងកំពុងឆេះចឹងទៅលោតចូលរលាស់ខ្លួនអធិដ្ឋានទៅលោតចូលដល់ពេលលោតចូលក្នុងភ្នក់ភ្លើងចឹងទៅភ្លើងក៏លែងឆេះហើយសំបីតែឆេះដល់សត្វពោធិសាយតិចតួចក៏អត់មានទេញោមដល់ពេលអញ្ចឹងព្រាមដែលព្រះអិននិមិត្តធ្វើនឹងឃើញហេតុដ៏អស្ចារ្យអញ្ចឹងទៅក៏ហោះទៅចាប់ថ្មកែវមនោសិលាថ្មម្ដុំមកចាប់យកមកអញ្ចឹងទៅគូញោមគូរូបសត្វទន្សាយជាប់នឹងវងបច្ច័នឃើញទេជាប់ជាមួយនឹងលោកខែហ្នឹងដល់ពេលអញ្ចឹងញាតិញោមឃើញដល់ពេលថ្ងៃពេញបរមីខែកដឹក15កើតហ្នឹងគឺរង្វង់លោកខែញាតិញោមណារង្វង់លោកខែនៅជាប់នឹងឯងគឺសត្វទន្សាយពោធិសត្វនៃយើងហ្នឹងឃើញទេរឿងរ៉ាវកើតឡើងដល់ហេតុអស្ចារ្យអញ្ចឹងទៅទើបអ្នកកាន់ព្រះពុទ្ធសាសនាបានប្រពុតធ្វើរហូតមកសពថ្ងៃហ្នឹងដែលយើងចាស់ហៅថាបនអអំបុកឬក៏បនអំតូកបនសំពះបូជាប្រច័នសំពះប្រខែហ្នឹងឃើញទេគឺរឿងរ៉ាវប្រវត្តិហេតុអស្ចារ្យគឺព្រះពោធិសត្វលោកយោនយកកំណើតកើតជាសត្វទន្សាយឃើញទេហើយលោកខែដែលរង្វង់លោកខែញាតិញោមមើលទៅគឺសត្វទន្សាយហ្នឹងហើយហ្នឹងអញ្ចឹងហើយបានយើងទាំងអស់គ្នាប្ររូបធ្វើប្រពធ្វើជារៀងរាល់ឆ្នាំជាទំលៀមទម្លាប់តាំងអំពីបរមបរានមកហើយញាតិញោមទាំងអស់គ្នាបានធ្វើបុណ្យថ្ងៃនេះហើយបច្ច័ករឿងបុណ្យថាប្របីនៃប៉ុណ្ណឹងចាស់ហើយចង់បច្ច័កបុណ្យរបស់ញាតិញោមវិញបុណ្យចម្រើនបជនញាតិញោមណាចម្រើនបជនហ្នឹងគឺញាតិញោមទាំងអស់គ្នាធ្វើហ្នឹងធ្វើឲ្យបានច្រើនចម្រើនហ្នឹងគឺយើងទាំងអស់គ្នាដឹងហើយ
បនចម្រើនបច្ចុប្បន្ននឹងបានន័យតែធ្វើឲ្យបានច្រើននឹងគឺចម្រើននៅអាយុតែបើធ្វើទៅអាយុចម្រើនក៏ចម្រើនទៅអាយុមិនចម្រើនក៏ញាតិញោមកំតូចចិត្តតែសំខាន់មែនតើឲ្យចម្រើនទៅលើបនកុសលឃើញទេទោះបីធ្វើទៅអាយុខ្លីក៏ខ្លីទៅចោះតែឲ្យចម្រើនឲ្យអាយុវែងទៅប្រាក់លោកខាងមុខឃើញទេចឹងហើយបានកូនចៅទាំងអស់គ្នានឹងប្រពន្ធធ្វើបន់ចម្រើនបជនជូនដល់អ្នកម្ដាយមានញោមឧបាសិកាភួងហើយបានធ្វើថ្ងៃហ្នឹងគឺបន់ចម្រើនបជនហ្នឹងទី1ជីវិតមហាកម្មហើយទី2អាយុវឌ្ឍនកម្មហើយទី3ហ្នឹងគឺតក្កណានុបទានកម្មឃើញទេជីវិតមហាកម្មគឺញាតញោមធ្វើឲ្យស្ទើបបង្ការទុកឲ្យហើយដូចថ្ងៃហ្នឹងអញ្ចឹងកូនចៅទាំងអស់គ្នាបានប្រពន្ធធ្វើហ្នឹងដើម្បីឲ្យស្ទើបបង្ការទុកឲ្យហើយតាន់អ្នកម្ដាយមានជីវិតរស់នៅឃើញទេធ្វើបន់តាន់ខែនៅភ្លឺគឺឪពុកម្ដាយមានជីវិតរស់នៅដោយសពថ្ងៃហ្នឹងឃើញទេអាហ្នឹងបន់ចម្រើនបជនទី1ហ្នឹងមកពីយើងទាំងអស់គ្នាយល់ឃើញថាសេចក្តីស្លាប់វាមានពិតប្រកបណាស់ញាតិញោមឃើញទេហើយអញ្ចឹងអាត្មាអញប្រုပ်ធ្វើបន់ជូនគាត់តាន់គាត់ហ្នឹងមានជីវិតរស់នៅហ្នឹងអាហ្នឹងយើងឃើញចំណុចទី1អញ្ចឹងដោយសារញាតិញោមអរគ្នាឃើញសង្ខារធម៌ទាំងឡាយវាទៀងឃើញទេដល់ញាតិញោមគិតពិចារណាមើលទៅអញ្ចឹងធ្វើជូនគាត់ទៅហើយហើយកាលណាបើកូនប្រុសស្រីទាំងអស់គ្នាបានធ្វើបន់ជូនម្ដាយអញ្ចឹងទៅយើងទាំងអស់គ្នាដល់ពេលខ្លួនយើងចាស់កូននឹងធ្វើបន់ជូនយើងវិញឃើញទេហើយកាលណាបើកូនប្រុសស្រីរបស់ញោមឧបាសិកាគ្រឿនញោមឧបាសិកាភួងនឹងកូនប្រុសស្រីទាំងអស់គ្នាកូនគាត់នឹងបានធ្វើបន់ជូនម្ដាយទេដល់ពេលយើងចាស់កូនកូននឹងអត់ធ្វើបន់ជូនយើងវិញទេយ៉ាងណាយ៉ាងហើយបានយើងទាំងអស់គ្នានឹងប្រពន្ធធ្វើជីវិតមហាកម្មនឹងធ្វើជូនគាត់ឲ្យហើយទៅដល់ពេលទី2អាយុវឌ្ឍនកម្មឃើញទេអាយុវឌ្ឍនកម្មនឹងគេធ្វើដោយអាយុវឌ្ឍនកុមារឃើញទេអាយុវឌ្ឍនកុមារនឹងញាតិញោមដឹងហើយអាយុវឌ្ឍនកុមារនឹងគឺធ្វើបន់ចម្រើនបជនដោយការចម្រើនព្រះបរិត្តសូត្រមង្គលសូត្រអីយ៉ាងទៅហើយដល់ពេលចំណុចទី3គឺតក្កណានុបទានកម្មយើងទាំងអស់គ្នានឹងធ្វើបន់ចម្រើនបជនតក្កណានុបទាននឹងផ្សាយបន់ចែកបន់ឲ្យដល់សពសត្វទូទៅទាំងអស់ហើយតក្កណានុបទានកម្មនឹងគឺយើងនឹងធ្វើឧទ្ទិសផ្សាយបន់កុសលទាំងអស់នេះជូនដល់អ្នកដែលចែកឋានទៅកាន់ប្រាក់លោកខាងមុខឃើញទេមានឧបាសកអីគេប្តីដែលស្លាប់ទៅនឹងញាតិញោមណាឃើញហើយយើងនឹងធ្វើបន់អតិសចឹងទៅអានឹងឲ្យឈ្មោះថាតក្កណានុបទានកម្មហើយអញ្ចឹងរឿងដែលញាតិញោមទាំងអស់គ្នាបានធ្វើបន់ចម្រើនបជនជូនគាត់នឹងគឺជាកិច្ចមួយដ៏ល្អណាស់សម្រាប់កូនប្រុសស្រីទាំងអស់គ្នាញាតិញោមណាហើយកូនប្រុសស្រីណាដឹងគុណឪពុកម្ដាយការគោរពបម្រើបម្រាស់ឪពុកម្ដាយនឹងព្រះតែងឲ្យពរឲ្យសុខឲ្យសុបាយរកស៊ីមានបានតិចតិចចឹងទៅអានឹងជាទំនៀមទម្លាប់ផងជាប្រពៃណីអ្នកកាន់ពុទ្ធសាសនាផងហើយនឹងឪពុកម្ដាយនឹងជាអ្នកមានគុណធ្ងន់ណាស់អញ្ចឹងយើងត្រូវដឹងគុណគាត់
ឲ្យបានប្រប្រៃទៅអានឹងជាការល្អបានសុខទាំងបច្ចុប្បន្នហើយយើងស្លាប់ទៅកើតជាតិណាណាគឺយើងកើតជាមនុស្សល្អនឹងគឺញាតិញោមអរគ្នាបានធ្វើបន់ក្នុងលាកាសនេះចឹងការចូលរួមប្រកាសសម្ដែងប៉ុណ្ណឹងលើខ្វះសូមញាតិញោមអរគ្នាជាស្រ័យខន្តីភ័យទោសហើយមុនបញ្ចប់នៅពធទេសនាក្នុងលាកាសនេះក៏សូមប្រមែប្រមូលកងការមហាកុសលញាតិញោមអរគ្នាបានធ្វើបន់បច្ច័យ4និងបនចម្រើនបជនក្នុងលាកាសនេះទិសផ្សាយបនកុសលទាំងអស់នេះជូនអ្នកមានគុណឯគាត់បានចែកឋានទៅកាន់ប្រាក់លោកខាងមុខក៏សូមមកទទួលបនកងការមហាកុសលក្នុងលាកាសនេះកាលណាបានទទួលសំប្រកបនៅសេចក្តីសុខសេចក្តីចម្រើនជាភ័យយោភាពនេះម្យ៉ាងហើយម្យ៉ាងទៀតក៏សូមជូនពរញាតិញោមបងប្អូនប្រុសស្រីលោកតាលោកយាយទាំងអស់គ្នាមានសទ្ធាជ្រះថ្លាបានចូលរួមស្ដាប់ពធទេសនាក្នុងលាកាសនេះសំប្រកបនៅសម្បត្តិទាំងឡាយ3ប្រការគឺសម្បត្តិមនុស្ស1សម្បត្តិទេវតា1សម្បត្តិអស្ចារ្យពោលគឺព្រះនិព្វានយ៉ាងសង្កបេតេនធម្មតារីពធទេសនាដែលអាត្មាភាពសំដែងនៅសង្ខេបបែបផ្លេនេះទៅក៏សន្មតទៅចប់តែប៉ុណ្ណេះឯងអេវ៉ាំង